ចិនជប៉ុននិងកូរ៉េខាងត្បូងបញ្ជាក់ជាថ្មីពីគោលជំហររួមចំពោះការរំសាយអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានលើកឡើងថាកិច្ចប្រជុំកំពូលជប៉ុនចិននិងកូរ៉េខាងត្បូងគឺជាឱកាសដ៏សំខាន់មួយដើម្បីពង្រឹងការរស់ឡើងវិញនៃដំណើរការត្រីភាគីលោកគីស៊ីដាបានកត់សម្គាល់បែបនេះក្នុងអំឡុងពេលសន្និសីទសារព័ត៌មានរួមគ្នាជាមួយនាយករដ្ឋមន្ត្រីចិនលោកលីឈៀងនិងប្រធានាធិបតីកូរ៉េខាងត្បូងលោកយួនសុកយុលបន្ទាប់ពីកិច្ចពិភាក្សារបស់ពួកគេនៅរដ្ឋធានីសេអ៊ូលនៅថ្ងៃច័ន្ទទី27ខែឧសភាក្នុងអំឡុងពេលសន្និសីទសារព័ត៌មានរួមគ្នាលោកគីស៊ីដាបានសន្យាថានឹងអភិវឌ្ឍបន្ថែមទៀតនៅទំនាក់ទំនងក្នុងចំណោមប្រទេសទាំង3ឆ្ពោះទៅរកកិច្ចប្រជុំកំពូលត្រីភាគីបន្ទាប់ដែលនឹងធ្វើជាប្រធានដោយប្រទេសជប៉ុនលោកបន្តថាសហគមន៍អន្តរជាតិប្រឈមមុខនឹងបញ្ហាប្រឈមចម្រុះស្មុគស្មាញនិងជាប់ពាក់ព័ន្ធគ្នាទៅវិញទៅមកហើយមានបញ្ហាធំធំដែលកើតមានចំពោះប្រទេសជប៉ុនចិននិងកូរ៉េខាងត្បូងដូចជាការថយចុះអត្រាកំណើននិងចំនួនប្រជាជនវ័យចំណាស់បន្ថែមពីនោះលោកបានកត់សម្គាល់ថាប្រទេសទាំង3មានការទទួលខុសត្រូវយ៉ាងសំខាន់សម្រាប់សន្តិភាពនិងវិបលភាពក្នុងតំបន់មេដឹកនាំទាំង3បានបញ្ជាក់ឡើងវិញនៅការបដិញ្ញាចិនរបស់ពួកគេក្នុងការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យយ៉ាងទូលំទូលាយនៅក្នុងកិច្ចប្រជុំកំពូលត្រីភាគីលើកដំបូងក្នុងរយៈពេល4ឆ្នាំកន្លះតាក់ទងនឹងការចរចាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីក្នុងចំណោមប្រទេសទាំង3នាយករដ្ឋមន្ត្រីជប៉ុនបានឲ្យដឹងថាលោកបានចង្អុលបង្ហាញពីសារៈសំខាន់នៃការរក្សានិងពង្រឹងសន្តិភាពសេដ្ឋកិច្ចអន្តរជាតិដោយសេរីនិងយុត្តិធម៌លោកបាននិយាយថាលោកស្វែងរកការផ្លាស់ប្តូរយោបល់ដោយស្មោះត្រង់ក្នុងចំណោមប្រជាជាតិទាំង3ដែលមានទំនាក់ទំនងយ៉ាងស៊ីជម្រៅទាំងផ្នែកពាណិជ្ជកម្មនិងការវិនិយោគលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលផ្ដោតលើអនាគតរួមទាំងវិន័យកម្រិតខ្ពស់ផងដែរមិនត្រឹមតែប៉ុណ្ណោះមេដឹកនាំជប៉ុនក៏បានលើកឡើងពីការជួនដំណឹងរបស់កូរ៉េខាងជើងថានឹងបាញ់បង្ហោះក្នុងពេលឆាប់ៗនៅអ្វីដែលខ្លួនហៅថាផ្កាយរណបចារកម្មហើយលោកបាននិយាយថាប្រសិនបើកូរ៉េខាងជើងធ្វើបែបនោះវាជាការរំលោភលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមេដឹកនាំជប៉ុនរូបនេះបានជំរុញយ៉ាងខ្លាំងដល់កូរ៉េខាងជើងឲ្យលុបចោលការបាញ់បង្ហោះទន្ទឹមគ្នានេះលោកយួនបានសង្កត់ធ្ងន់ថាការបាញ់បង្ហោះផ្កាយរណបដែលកូរ៉េខាងជើងបានប្រកាសនៅថ្ងៃនេះគឺជាការបំពេញយ៉ាងច្បាស់លើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយសហគមន៍អន្តរជាតិគួរតែឆ្លើយតបយ៉ាងម៉ឺងម៉ាន់តែកត្តានទៅនឹងបញ្ហារសើបនៅឧបទ្វីបកូរ៉េមេដឹកនាំនៃប្រទេសតំបន់អាស៊ីទាំង3បានបញ្ជាក់ច្បាស់ថាការរំសាយអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងស្ថិរភាពនៃឧបទ្វីបកូរ៉េគឺជាផលប្រយោជន៍រួមរបស់ប្រទេសទាំង3លោកលីបានលើកឡើងថាប្រទេសចិនតែងតែបដិញ្ញាចិត្តក្នុងការរក្សាសន្តិភាពនិងស្ថិរភាពនៅឧបទ្វីបកូរ៉េនិងជំរុញដំណើរការដំណោះស្រាយនយោបាយនៅឧបទ្វីបកូរ៉េយើងក៏សង្ឃឹមដែរថាភាគីពាក់ព័ន្ធនឹងរក្សាការអត់ធ្មត់និងការពារកុំឲ្យស្ថានភាពកាន់តែស្មុគស្មាញគួរបញ្ជាក់ថាបន្ទាប់ពីកិច្ចពិភាក្សារបស់ពួកគេមេដឹកនាំទាំង3បាននិយាយថាពួកគេបានសម្រេចចិត្តបង្កើនកិច្ចសហប្រតិបត្តិការត្រីភាគីរួមទាំងការរៀបចំកិច្ចប្រជុំកំពូលឲ្យបានទៀងទាត់ប្រទេសទាំង3បានយល់ព្រមកំណត់ឆ្នាំ2025និងឆ្នាំ2026ជាឆ្នាំនៃការផ្លាស់ប្តូរវប្បធម៌និងជំរុញការផ្លាស់ប្តូរអន្តរមហាវិទ្យាល័យនិងទេសចរណ៍